ខ្ញុំបាទសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានរឿងរ៉ាវរបស់តារានៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទថ្ងៃនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយដ៏ចាប់អារម្មណ៍បាទដែលពាក់ព័ន្ធនឹងកញ្ញាទេពព្រឹកដែលមានចំណងជើងថាកប់ណាស់ទេពព្រឹកលែងឈុតថ្មីបញ្ចេញភាពសិចស៊ីឡើងត្រលុកត្រលុនតែម្ដងបាទអស់លោកនាងកញ្ញានិងប្រិមិត្តបាទប្រកាសជាបានស្គាល់ហើយកញ្ញាទេពព្រឹកគឺជាតារាចម្រៀងមួយទួងដែលមានឈ្មោះបោះសំឡេងនៅលើនៅក្នុងប្រទេសកម្ពុជាយើងផងដែរបាទបាទដូចនេះសូមគោរពអញ្ជើញបងប្អូនតាមដានព័ត៌មាននេះជាមួយខ្ញុំបាទដូចតទៅជាការពិតណាស់ថ្មីត្បិតតែពេលនេះកញ្ញាទេពព្រឹកបានក្លាយជាតារាចម្រៀងឯករាជ្យក៏ពិតមែនតែនាងនៅតែធ្វើឲ្យแฟนๆជាច្រើនចាប់អារម្មណ៍ខ្លាំងមិនថាតាមរយៈការចេញបទចម្រៀងថ្មីនឹងការតុបតែងខ្លួនស្ទាយប្លែកៗនោះទេពិតជាទាក់ទាញខ្លាំងណាស់ជាក់ស្ដែងដូចជាថ្មីៗនេះនាងកាន់តែធ្វើឲ្យแฟนๆជាច្រើនចាប់អារម្មណ៍ថែមទៀតនៅពេលគ្រប់គ្នាបានឃើញនាងបង្ហាញខ្លួនជាមួយនឹងឈុតសម្លៀកបំពាក់បែបស៊ិចស៊ីបញ្ចេញដើមទ្រូងយ៉ាងត្រលុកត្រលុនធ្វើឲ្យแฟนๆឃើញហើយចង់ក្តៅខ្លួនគ្រប់គ្នាតែម្ដងមិនត្រឹមតែប៉ុណ្ណោះតាមរយៈរូបភាពនេះមហាជនជាច្រើនក៏បានសរសើរពីរូបសម្រស់តារាចម្រៀងស្រីរូបនេះនិងសរសើរពីការតុបតែងខ្លួនប្លែកៗរបស់នាងជាពិសេសនាងបញ្ចេញភាពសិចស៊ីកាន់តែធ្វើឲ្យទាក់ទាញខ្លាំងថែមទៀតផងបាទលោកនាងកញ្ញានិងប្រិមិត្តបានឃើញរូបភាពនៅក្នុងវីដេអូនេះហើយបាទកញ្ញាទេពព្រឹកគឺជាតារាចម្រៀងមួយឌួងដែលចូលចិត្តតែងខ្លួនបែបប្លែកៗក៏ដូចជាសិចស៊ីផងដែរបាទដើម្បីទាក់ទាញនៅប្រជាប្រិយភាពក៏ដូចជាធ្វើឲ្យមានភាពប្លែកភ្នែកសម្រាប់ទស្សនិកជនផងដែរបាទបាទអស់លោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីព័ត៌មាននេះគឺបានបញ្ចប់ទៅហើយសូមអរគុណសម្រាប់ការតាមដានទស្សនាបាទសូមកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀតបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា